សម្រាប់ករណីជាបន្តក៏តាក់ទងទៅនឹងមេឈ្មួញបានប្រមូលទិញឈើប្រណិតនៅក្នុងតំបន់ឃុំពីធ្នូកំពង់លបីឈ្មោះនៅក្នុងមុខចំនួនរបស់ខ្លួនខណៈជំនាញពាក់ព័ន្ធមិនមានចំណាត់ការបង្ក្រាបប្រជាពលរដ្ឋនៅឃុំច្រោកឃុំពីធ្នូស្រុកស្នួលខេត្តក្រចេះបានប្រាប់ឲ្យដឹងកាលពីរសៀលថ្ងៃទី15តុលាឆ្នាំ2017ថាសប្តាហ៍នេះមានថៅកែឈើប្រណិតម្នាក់ដែលគេ ស្គាល់ថាឈ្មោះលោកសុម័តបានកំពុងតែប្រមូលទិញឈើក្នុងឈើសុក្រមនិងឈើកកដែលក្រុមឈ្មួញមួយចំនួនបានធ្វើការដឹកជញ្ជូនឈើទាំងនោះចេញពីក្នុងតំបន់ព្រៃដែនអភិរក្សជំរកសត្វកែវសីមាខេត្តមណ្ឌលគិរីនិងតាមបណ្ដាព្រៃសហគមន៍នានាស្ថិតនៅលើទឹកដីនៃតំបន់នោះ យកមកលោកឲ្យថៅកែរូបនោះនៅក្នុងចំការដំឡូងមួយកន្លែងស្ថិតនៅខាងក្រោយភូមិនោះតែម្តងការប្រមូលទិញឈើប្រណិតរបស់លោកស៊ុំម៉ាត់នៅខាងក្រោយភូមិច្រកឃុំពីធ្នូស្រុកស្នួលខេត្តក្រចេះយកទៅលក់នៅលើទីផ្សារក្នុងប្រទេសវៀតណាមតាមច្រករបៀងព្រំដែននានាស្ថិតនៅលើទឹកដីនៃស្រុកស្នួលសព្វថ្ងៃនេះបានប្រព្រឹត្តទៅអរិយៈពលជាច្រើនខែកន្លងមកហើយ ក៏ប៉ុន្តែប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិនោះពួកគាត់ពុំដែលបានឃើញលោកឡាយខុសមានសង្កត់រដ្ឋបាលព្រៃឈើស្មួលនិងកម្លាំងកងរាជអាវុធហត្ថដែលកំពុងតែឈរជើងនៅលើទឹកដីនៃស្រុកស្នួលខេត្តក្រចេះសព្វថ្ងៃនេះដឹកនាំកម្លាំងសមត្ថកិច្ចជំនាញនៅក្រមអវ៉ាត់របស់គាត់ចុះទៅបង្ក្រាបគំនរឈើប្រណិតដែលលោកសុម័តបានកំពុងតែប្រមូលទិញពីក្រុមឈ្មួញផ្សេងៗនៅចំណុចដូចពួកគាត់បានរៀបរាប់ជូនខាងលើនោះឡើយពាក់ព
ះដែរក៏ប៉ុន្តែលោកឡាយធុចងាយសង្កាត់រដ្ឋបាលព្រៃឈើស្ងួនរូបនោះពុំដែរលើកទូរស័ព្ទឆ្លើយតបមកវិញមកដងណានោះឡើយចំណែកឯមន្ត្រីកងរាជអាវុធហត្ថដែលចុះមកប្រចាំការនៅស្រុកស្ងួនសប្តាហ៍ថ្ងៃនេះនោះវិញទូរទស្សន៍អប្សរានៅពុំទាន់បានធ្វើការទំនាក់ទំនងដើម្បីសុំការបំភ្លឺជំវិញបញ្ហានេះបាននៅឡើយនោះទេ